ង់និយាយថា scan លុយអីទៅវិញ បើខ្ញុំអត់មានត្រូវមានលុយអី scan ត្រូវទៅមកវិញបងខ្ញុំមានលុយណាត្រូវ scan មកវិញលុយដែលខ្ញុំបង់សេវាថ្លៃរៀនហ្នឹងគឺខ្ញុំបង់គេរួចហើយអញ្ចឹងអត់មានត្រូវ scan លុយហ្នឹងយកមកវិញណាអត់មានចាំបាច់ត្រូវ scan ហើយមិននិយាយយូរយូរម្ដងប៉ុណ្ណេះម្ដងប៉ុណ្ណោះចេះ style នឹងយូរនៅសួរដូចឆោតចេះ style នឹងយូរនៅហាអូនតាទៅធ្វើអញ្ចឹងមែនរាល់ថ្ងៃ បងឲ្យបើខ្ញុំឲ្យបង scan បងធ្វើតាមខ្ញុំមើលដោយសារខ្ញុំត្រូវរៀបចំទឹកប្រាក់នឹងជូនបងវិញនេះបងណាបងអត់ស្ដាប់ខាងលោកគ្រូអញ្ចឹងបងឥឡូវបងចូល scan មើលបងបានទឹកប្រាក់នឹងត្រឡប់ទៅចូលក្នុងកុងបងវិញអត់បង scan លើក QR code ផាត់បងនេះបង ចង់និយាយថាខ្ញុំអត់ត្រូវការទឹកប្រាក់នឹងមកវិញទេយល់ដែរហើយខ្ញុំអត់មានលុយណាដល់28ម៉ឺនហ្នឹងទេអត់មានលុយទេអត់មានលុយ28ម៉ឺនទេខ្ញុំមានតែទឹកប្រាក់ដែលខ្ញុំបង់សេវាហើយរៀនតម្លៃ25រៀលទេយល់យល់ភាសាខ្ញុំនិយាយទេហើយខ្ញុំមិនត្រូវចង់បានលុយ scan 28ម៉ឺនហ្នឹងមកពីណាខ្ញុំអត់ចង់បានទេហើយវិច័យដនពេលដែលខ្ញុំ scan ទៅអឺឈ្មោះឈ្មោះខ្ញុំកង់កង់ខ្ញុំប៉ុន្តែខ្ញុំចុច scan ទៅចេញឈ្មោះផ្សេងយល់ហើយអញ្ចឹងប៉ុណ្្នឹងឯងគេអាចយល់ហើយមិនចាំបាច់និយាយប្រាប់ច្រើនទេគេអាចយល់ហើយប៉ុណ្្នឹងមិនមែនគេល្ងងទេយល់ ទឹកប្រាក់បងបងអត់ចូលហ្នឹងបងគិតមិនបងបងម្ដងទៀតក៏មិនបងណាបងអត់អត់ scan យកបង្វិលទឹកប្រាក់ហើយបងបងចូលមួយសាទៀតតែបងបងយកទឹកប្រាក់ហ្នឹងត្រឡប់ទៅហើយបងបងចូលមកមួយសាទៀតដោយសារទឹកប្រាក់បងបងមិនទាន់ចូលឈ្មោះបងណាបង